មកខ្ញុំបាទសុំជម្រាបសួរលោកគ្រូនិងបងប្អូនមិត្តថ្នាក់ទាំងអស់គ្នាថ្ងៃនេះគឺជាថ្ងៃទី22ខែធ្នូឆ្នាំ2020ខ្ញុំបាទឈ្មោះគ្រីសុខលៀងបច្ចុប្បន្នរស់នៅខេត្តកណ្ដាលនៃប្រទេសជាតិកម្ពុជានៅក្នុងវីដេអូនេះគឺខ្ញុំធ្វើការបង្រៀនអំពីការធូលលំហាត់នៅក្នុងថ្នាក់រុកវិទ្យា101មេរៀនទី4ដែលយើងសិក្សាអំពី Atomic Packing Factor ដូច្នេះការតម្រូវទី1គឺតម្រូវឲ្យសិស្សវល់នៅទូរស័ព្ទដៃរបស់ខ្លួនឯង ទ the so ូរស័ព្ទដៃសម្រាប់ធ្វើការវាស់គឺ iPhone 6 Plus ដូច្នេះមុននឹងធ្វើការវាស់គឺយើងត្រូវការឆែក caliper យើងសិនអញ្ចឹងយើងឆែកមើលតណិចរបស់វានៅពេលវាអាប់គឺវាត្រូវចង្អុលចំលេខ0អញ្ចឹងយើងឆែកវារុញចុចឡើងម្ដងពីដងសាកមើលឃើញថាតណិចវានៅចំលេខ0អញ្ចឹងអាចប្រកាសបានហើយសោះអឺផ្កោះនៅប្រវែងបន្តោយមុនអញ្ចឹងយើងដាក់វាបិទទូរស័ព្ទនឹងឲ្យត្រង់មក ឲ្យយ <cườiedi> ើងរកវាទាំងហើយយើងគណិតមើលលេខរបស់យើងគឺស្មើនឹង15.84សង់ទីម៉ែត្រឥឡូវសរសធ្វើការវាស់នៅប្រវែងតោតឹងពេញតងយើងរកវាឲ្យទាំងដូចនេះហើយដាក់ទូរស័ព្ទឲ្យត្រង់ដូច្នេះប្រវែងតោតឹងរបស់ទូរស័ព្ទនេះគឺស្មើនឹង7.75សង់ទីម៉ែត្រ អ៊ីចឹងយើងធ្វើការវាស់កម្រាស់នៃទូរស័ព្ទនេះម្ដងចំឡោយសម្រាប់កម្រាស់ទូរស័ព្ទនេះគឺ0.72សង់ទីម៉ែត្រអញ្ចឹងឃើញថាបន្ទាប់ទៅយើងបានវាស់ហើយសរសេរបានយកចំឡោយនៃការវាស់ហ្នឹងដាក់នៅក្នុងកឡុំមួយនេះហើយនឹងកឡុំមួយនេះគឺលេខរបស់រោងចក្ររបស់ iPhone នេះគឺជា website របស់រោងចក្រគេហើយសើបានស្រង់ត្រៃនឹង យកវាមកដាក់ក្នុងនេះវិញអានេះគេប្រាប់មីលីម៉ែត្រដែរហើយស្បន់ធ្វើការប្រៀបធៀបភាគរយវាឃើញថាអានេះគឺភាគរយនៃការវោះបណ្ដោយអាវេវេយ៉ាងគេហ្នឹងហើយនឹងតតឹងខុសគ្នាពីរនេះហើយនឹងការវោះមួយទៀតគឺកម្រាស់គឺខុសគ្នា54%មូលហេតុនៃការខុសគ្នាគឺទីមួយគឺស្បន់អាស័យនៅកន្លែងនេះទោះថាតែប្លង់នៃអាវត្ថុរបស់ហ្នឹងគឺវាអាចលំអៀងគ្នាទៅទួចហើយមួយទៀតទូរស័ព្ទសេះប្រើរៀងយូរហើយ អញ្ចឹងវាអាចប្រែប្រួលទៅតាម acoustics ទៀតហើយមួយទៀតទូរស័ព្ទសិសអាកញ្ចក់នេះខុសគ្នាច្រើនភេរយនេះដែលថាតែសិសបិទអេស្គ្រីនប្រតិទិននេះអញ្ចឹងវាធ្វើឲ្យឡេតនឹងវាធំជាងមុនអាស្គ្រីននឹងវាញាក់ដែរបាទអញ្ចឹងនេះមូលហេតុមួយទៀតហើយការវាស់របស់សិសហ្នឹងគោវាមានភាពលំអៀងបន្តិចបន្តួចដែរបន្តួចដូចយើងប្រើកាលីបឺកណ្ដយបាទអញ្ចឹងសិសបានធ្វើការកែតម្រូវរកម៉ាស់ទូរស័ព្ទដោយការជ្រើសរើស element 2ដែលចំឈ្មោះរបស់សិស element ទី1គឺជាដែក element ទី2គឺជាអាលុយមីញ៉ូមហើយមុនសិស្សធ្វើការករណីរកម៉ាស់របស់ទ្រុស័ព្ទតាម element មួយមួយសិស្សបានធ្វើការរកករណីរក volume moment មុនសិនដូច្នេះដោយសារតារាងទ្រុស័ព្ទយើងគឺដូចរៀងនេះអញ្ចឹងយើងអាចករណីរក volume ដោយរបုံនេះអញ្ចឹងនេះគឺជា volume របស់វាគឺជាសង់ទីម៉ែត្រគីបហើយនេះគឺការករណីរកម៉ាស់ទ្រុស័ព្ទដោយប្រើសារធាតុដែកអញ្ចឹងនេះគឺជា density របស់វាគឺវានៅម្ដងនេះ density នេះនេះកន្លែងនេះអញ្ចឹងសរសេរយកអាហ្នឹងយកមកបញ្ចូលនៅកន្លែងនេះ density ហើយយើងប្រើតាមរូបមន្តនេះនេះគឺអា volume យើងមុនបាទហើយនេះជាមួយ density អញ្ចឹងនេះគឺជា mass របស់ទ្រុស័ព្ទដែលយើងប្រើ iron យើងប្រើដែកសាច់ដែកគឺស្មើនឹង0.086 g ហើយអានេះគឺទីពីរគឺករណីរក mass ទ្រុស័ព្ទដែលប្រើលុយមួយដង ចង alloy មញោមគឺនៅកន្លែងអានេះគឺ density របស់ alloy មញោមនេះ2.70 g ក្នុង1 cm3 អញ្ចឹងសើបានយកវាមកកន្លែងនេះហើយអឺដាក់បញ្ចោមកកំណាមកគឺម៉ាស់របស់ទ្រុស័ព្ទដែលប្រើសារធាតុ alloy មញោមគឺស្មើនឹង0.0297 g ឥឡូវនេះសិស្សធ្វើការគូ crystal structure របស់ element ទាំងពីរហ្នឹងអញ្ចឹងដបងឡ ாய் សិសគូនៅ iron មុនទៅជាធាតដាក់ហើយគូនគឺដូចអាមួយនេះគឺ body center cubic នេះគឺវាមានអាមួយក្តាលហើយកៀនកែងកែងវាជុំវិញ8អញ្ចឹងយើងប៉ិនិតមើល atomic radius វាសិនដល់បើយើងបានទិន្នន័យយោទកូ ក <laughs> លៃនេះគឺ atomic radius របស់វាគឺស្មើជាមួយនឹង126 pm សិស្សបានធ្វើការកាត់វានៅកលៃនេះអញ្ចឹងមកន័យថាអរបស់យើងគឺស្មើនឹង126 pm អញ្ចឹង d យើងយកអនឹងគុណជាមួយនឹង2ទៅគឺស្មើជាមួយនឹង diameter របស់ atom របស់យើងហើយអញ្ចឹងគឺស្មើជាមួយនឹង252 pm អញ្ចឹងសិស្សបានធ្វើការប្ដូរក្រណាត់វា ទៅជាមីលីម៉ែត្រវិញនៅក្នុង fusion នេះអកន្លែងនេះគឺ search auto នេះឥឡូវយើងទៅបង្ហាញកន្លែងនេះបាទអញ្ចឹងលេខពវគឺស្មើជាមួយនឹង252អមិញ pm ឥឡូវយើងដកមកជាមីលីម៉ែត្រវិញបាទអញ្ចឹងនេះគឺជារូបរៀប auto របស់យើងគឺយើងប្រើ body center cubic អូខេឥឡូវ search សុំបង្ហាញមួយទៀត ទៅកាន់សារធាតុអាឡុយមីញ៉ូមបើចំពោះសារធាតុអាឡុយមីញ៉ូមនេះគឺសះបានរើសនៅ Crystal structure របស់វាគឺ Face center cubic អញ្ចឹងយើងពិនិត្យមើល Atomic radius របស់វាគឺវាស្មើជាមួយនឹង143 pm អញ្ចឹងយើងទៅពិនិត្យរបស់យើងយើងក្បោដខ្នាតអា286នេះទៅជា ប <lad> ដូຂະຫນາດ២ PM ទៅជ <mysticismubers> ាម <default> so ីលីម៉ែត្រវិញនេះអញ្ចឹងសើមើលខាងនេះបាទនេះអញ្ចឹងសើបានប្រើត្រន័យវាតារហ្នឹងគឺ286បដូຂະຫນາດទៅជាមីលីម៉ែត្រវិញបាទនេះគឺជារូបរាងរបស់អឺ Crystal structure របស់អាលុយមីញ៉ូមបាទអញ្ចឹងឥឡូវនេះសិស្សនឹងធ្វើការគណនារោគ APS របស់ element នេះមួយនេះមួយ ជាដំបូងសិស្សធ្វើការកេតនីយារោគ APS របស់សមាសធាតុដែកហើយយើងប្រើនៅរូបមន្ត APF ស្មើជាមួយនឹងចំនួនអាតូមគុណជាមួយនឹង volume អាតូមចែកជាមួយនឹង volume ប្រអប់អាតូមអញ្ចឹងចំពោះសមាសធាតុដែកគឺចំនួនអាតូមរបស់វាគឺស្មើនឹង2គឺជា BCC ចំពោះ volume របស់អាតូមគឺយើងអាចប្រើនៅរូបមន្តមួយនេះដោយសារតែ អ yeah. <t– tr seine Christmas> ាតូមវាម oh, no we well, we ូរ wow. so, ៀងវាមូអញ្ចឹងយើងអាចគណនីរកបរិយុមវាដែលប្រើរូបមន្តនេះអញ្ចឹងយើងអាចគណនីទៅគឺយកចំនួនកន្លែងអនេះគឺវាស្មើជាមួយនឹង8.379គុណនឹង10ស្មើគុណ6 PM ហើយយើងត្រូវការរកបរិយុមប្រអប់អាតូមដែលដោយសារតែ A នេះវាស្មើគ្នាកម្ពស់របស់វាប្រដោយហើយនឹងតន្ទឹងរបស់វាគឺស្មើគ្នា ចឹងយើងត្រូវការរក AA មួយនេះអញ្ចឹងសិស្សក៏បានបញ្យល់ចម្ពោះអាមួយនេះអញ្ចឹងបើសិនបើយើងមើលរូបមួយនេះគឺចំនួន V អានេះគឺប៉ណ្នេះគឺស្មើនឹង R នេះប៉ណ្នេះស្មើនឹង R ហើយអាធំនេះគឺវាស្មើជាមួយនឹង 2R កន្លែងនេះកំហំនេះអញ្ចឹងបើយើងបូកប្រវែងពីកែងនេះមកដល់កែងនេះគឺចំនួន V គឺស្មើនឹង 4R អញ្ចឹង 4R ហ្នឹងសិស្សតាងវាដល់អក្សរ C បាទអញ្ចឹងកន្លែងនេះគឺសសតាងវាតអស៊ីមិញហ្នឹងគឺ4អេមិញហ្នឹងហើយអានេះកម្ពស់របស់វាគឺអេហើយប៊ីគឺពីកែងខាងក្រោមនេះមកដល់កែងខាងក្រោមនេះគឺប៊ីហើយសិស្សបានធ្វើការរកនៅប្រវែងប៊ីសិនអញ្ចឹងដោយសារយើងយើងដឹងថាអឺដោយសារយើងដឹងថាអានេះគឺស្មើនឹងអេប្រវែងនេះ អាប់បាយនេះគឺ a អ so ានេះក៏ a ដែរហើយកម្ព cool ុះន oh, yeah. េ uh, ះក so <-book> ៏ a uh, ដែរអញ្ច <encaro> um, ឹងយើងចង់រកអាប់បាយ b នេះកន្លែងពីកាយនេះដល់កាយនេះបាទអញ្ចឹងសើបានប្រើនៅរូបមន្ត b ស្មើ b² ស្មើ a² + b² អញ្ចឹងយើងបានចម្លើយ b ủa យើងគឺសើបានធ្វើគ្នាននីសមីការនេះគឺ b ស្មើជាមួយនឹងអឺ √b² គុណនឹង a អាហ្នឹងគឺចម្លើយ b របស់យើង អញ្ចឹងឥឡូវហ្នឹងយើងដឹង B របស់យើងយើងដឹងដែរ C របស់យើងគឺស្មើនឹង4 4R តាំងពីដំបូងឡើយណានេះរូបមួយនេះគឺ C របស់យើងគឺស្មើនឹង 4R អញ្ចឹងឥឡូវហ្នឹងយើងបានដឹងចម្លើយ B និង C ហើយយើងអាចរក A បានណាអញ្ចឹងនេះតែប្រើ A មួយនេះរូបមួយនេះយើងត្រូវរក A C យើងដឹង B យើងដឹងនៅតែ A ទេអញ្ចឹងសិស្សបានរក a ដប្រដរបស់មុន c² ស្មើ a² + b² កន្លែងនេះគឺយើងចំណុះមួយវាមក a² យើងអត់ដល់ទេប៉ុន្តែ b ហ្នឹងយើងដឹងហើយយើងចំណុះ b កន្លែងហ្នឹងមកបាទអញ្ចឹងលើកជាក៉ែទៅហើយសម្រួលវាចុះឡើងចុះឡើង a របស់យើងគឺស្មើជាមួយនឹងអឺ4 * a ចែកឲ្យឬក៉ែនេះ3 អញ្ច uh, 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 ឹងគឺស្មើជាមួយនឹង290.984 PM គឺជាបាយអេរបស់យើងអញ្ចឹងយើងចង់រក volume យើងត្រូវយកអាហ្នឹងឲ្យវាស្វាយគុណជា3យើងបាទពួកឲ្យវាគិបអញ្ចឹងកន្លែងនេះគឺស្មើជាមួយនឹង V box របស់យើងហ្នឹងឯងបន្តមកសើបានរកវាបានហើយយើងជំនួសចូលរូបមន្តរបស់យើងអាតូម2នេះគឺ volume របស់អាតូមខាងលើ volume របស់ធុងខាងលើខាងក្រោមនេះ តោះមកយើងធ្វើការករណីលេខនេះតើគឺវាស្មើជាមួយនឹងប្រហែល0.68%នៃ unit cell អញ្ចឹងនេះគឺជាចម្លើយរបស់ APS របស់សមត្ថជាតិដែកដែលជាតម្រង BCC ហើយតមុខទៀតសើបានករណីរក APS របស់អាលុយមីញ៉ូមអាលុយមីញ៉ូមតម្រងវាគឺ SCC នេះគឺរូបមួយនេះ SCC ហើយនេះគឺ atomic radius របស់វាអញ្ចឹងដោយសារតើវាជា SCC អញ្ចឹងអាតូមរបស់វាគឺមានចំនួន4តូមរបស់វាអញ្ចឹងយើងអាចប្រើរូបមົນតដដែលបាទអញ្ចឹងយើងរក A មកអញ្ចឹងក្នុងការរក A យើងប្រើនៅមុំដោយសារតែ បានចង្សះកបានធ្វើការគណនេយ្យចម្លោយនៅក្នុងកម្មវិធី Active កន្លែងនេះគឺ APS របស់ BCC ហើយយើងត្រូវបញ្ចូលចំនួន Atomic Radius នៅកន្លែងនេះគឺចំនួន126ដែលយើងប្រើវាដូចជាមួយនឹងអាមួយនេះ126បន្ទាប់មកយើងចូល Intermath វានឹងបង្ហាញចម្លោយអញ្ចឹងកន្លែងនេះគឺវាសង្ខេបម្ដងទៀតប្រវែង A អឺប៉ូលីយ៉ូមប៉ូតូមប៉ូលីយ៉ូមប៉ប្រអប់ហើយនឹង APS របស់អ៊ីលមេនមួយនឹងអញ្ចឹងវាស្មើ10.68%ក្នុងមួយ unit cell អញ្ចឹងគឺថាចំឡួយនេះសិស្សបានប្រៀបធៀបវាគឺវាដូចគ្នាបាទឥឡូវនេះសិស្សធ្វើការកំណានា APF របស់អាលុយមីញ៉ូមអញ្ចឹងអាលុយមីញ៉ូម crystal structure វាគឺ face center cubic FCC ហើយចំនួនអាតូមរបស់វាគឺមានចំនួន4អាតូមបន្តមកសិស្សធ្វើការកេតនីរកដោយប្រើរូបមន្តដដែលប៉ុន្តែអាតូមចំនួនអាតូមពេលហ្នឹង4ម្ដងអញ្ចឹងជាដំបូងយើងដឹងអអហើយយើងនៅ A ចឹងធ្វើការរកចំនួន A អញ្ចឹងសិស្សធ្វើការរក A ដោយប្រើរូបមន្តនេះប្រើមុំ45ដេក្រីហ្នឹងហើយយើងទាញរក A របស់យើងមកអញ្ចឹង A គឺស្មើជាមួយនឹង400 404ចុចជាមួយនឹង465 pm អានឹងគឺ a អញ្ចឹងយើងជំនួសកន្លែង a របស់យើងមកក្នុងរូបមន្តហ្នឹងជំនួសវាហើយធ្វើការករណីលេខគឺវាស្មើគឺវាប្រហើរតនឹង0.74%នៅក្នុង unit cell ហើយចំពោះនៅក្នុងក្នុង objective គាត់ໃສ່បានសរសេររូបមន្តវាដែរអញ្ចឹងយើងអាចអឺបូកក្រោយបន្តិចនេះ អញ្ចឹងចំនួន atomic radius របស់យើងមិនគឺ144គឺលេខនេះគឺដូចគ្នាទេយើងបញ្ចូលលេខហ្នឹងមកបន្ទាប់មកយើងធ្វើការចុច inter radius. E uh, Atom, uh, atomic radius នេះប្រវែង a របស់យើងបរិយ volume អាតូមបរិយ volume ប្រអប់អាតូម ic packing factor របស់វាគឺបាន0.74%អញ្ចឹងយើងប្រៀបធៀបមើលរបស់យើងចម្លើយរបស់យើងមិនអញ្ចឹងគេថាវាចម្លើយគឺដូចគ្នាជាមួយនឹង active បើអញ្ចឹងសឺ ម៉ោបកស្រ ாய் ចម្ពោះសមាសធាតុទាំងពីរគឺសមាសធាតុដែកនិងអាលុយមីញ៉ូមចម្ពោះសមាសធាតុដែកគឺវាអាចយកម៉ាស់បានច្រើនជាងអាលុយមីញ៉ូមដេនស៊ីតីរបស់ម៉ាស់គឺ7.80 7.874ក្រាមក្នុង1សង់ទីម៉ែត្រគីបចម្ពោះអាលុយមីញ៉ូមបានតែ2.70ក្រាមក្នុង1សង់ទីម៉ែត្រគីបហើយចម្ពោះសមាសធាតុទាំងពីរនេះគឺដែកគឺវាអាចធន់ជាងអាលុយមីញ៉ូមគឺអាចមើលទៅលើម៉ាស់របស់វាបើទោះជាម៉ាស់មិនមែនជាធន់ប៉ុន្តែម៉ាស់ក៏អាចបជាកថា វាមានធ្ងន់ធ្ងន់ជាងម៉ាណាយ៉ាងអាចប្រៀបធៀបមកវិញទៅបើអញ្ចឹងសិស្សសុំបញ្ចប់ការបកស្រាយរបស់សិស្សតែត្រឹមប៉ុនេះសូមអរគុណសូមជម្រាបលា